រដ្ឋសកម្មជនជាទីគោរពក្នុងជំនួបពិភាក្សារវាងលោកបានសិស្សរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនិងគណៈប្រតិភូនៃក្រុមប្រឹក្សាធុរកិច្ចសហរដ្ឋអាមេរិកនិងអាស៊ាននៅថ្ងៃទី29ខែកញ្ញាឆ្នាំ2020ក្រុមហ៊ុនធំធំរបស់អាមេរិកបានបង្ហាញចំពោះវិនិយោគនៅកម្ពុជាគណៈតំហុំពាណិជ្ជកម្មនៅតៃកាល់បើទោះបីជាមានវិបត្តិ Covid-19 ក៏ដោយ ក្រមហ៊ុនធំៗរបស់អាមេរិកបានបង្ហាញអារម្មណ៍សមមណោះចំពោះបរិយាកាសវិនិយោគនៅកម្ពុជាហើយបានបង្ហាញចំណោទសុតិធេនីយំសម្រាប់ការបន្តវិនិយោគនៅកម្ពុជាផងដែរកាសអាងរបស់ក្រមហ៊ុនធំៗរបស់អាមេរិកទាំងនេះបានធ្វើឡើងក្នុងចំណុចពិភិសារវាងលោកប៉ាន់សូសាក់រដ្ឋមន្ត្រីกระทรวงពាណិជ្ជកម្មនិងកณาប្រាជ្ញក្នុងក្រុមប្រឹក្សាធុរកិច្ចសហរដ្ឋអាមេរិកអាស៊ានតាមរយៈប្រព័ន្ធវីដេអូកាលពីថ្ងៃទី28ខែកញ្ញាឆ្នាំ ២០កិច្ចពិភាក្សាដែលធ្វើឡើងដើម្បីពង្រឹងទំនាក់ទំនងពាណិជ្ជកម្មនិងវិនិយោគទ្វេភាគីរវាងកម្ពុជានិងអាមេរិកនេះក៏មានការចូលរួមពីមន្ត្រីស្ថានទូតអាមេរិកប្រចាំកម្ពុជានិងក្រុមហ៊ុនជាច្រើនទៀតរួមមាន Khonok Philip Ford Motor Amazon Herbalite Nutrition ខនណតរីខាតវីសេនៅក្រុមហ៊ុន Google ជាដើមយោងតាមការចេញផ្សាយរបស់กระทรวงបរិជ្ជកម្មបានអិដឹងថាក្នុងចំណុចនេះដំណាងក្រុមហ៊ុនដែលចូលរួមក្នុងកិច្ចប្រជុំបានសំដែងនៅចំណាប់អារម្មណ៍ក្នុងការបណ្ដាតុននៅកម្ពុជាព្រមទាំងបានសំដែងសទ្ធិទីធិនិយមក្នុងការបន្តវិនិយោគនិងពង្រឹងជីវកម្មរបស់ពលរដ្ឋនៅកម្ពុជា ជាពិសេសគឺជួយកំត្រោក្នុងកសដាសេដ្ឋកិច្ចកម្ពុជាឡើងវិញក្រោយជំងឺកូវីដ19ត្រូវបានបញ្ចប់ ក្នុងចំណုပ်នេះលោកប៉ាន់សុស័កក៏បានលើកឡើងពីវឌ្ឍនភាពនៃកំណែតម្រងស៊ីចម្រើរបស់រាជរដ្ឋាភិបាលកម្ពុជាទាំងក្នុងក្របខ័ណ្ឌស្ថាប័ននិងគតិយុត្តដែលមានដូចជាការចৌចេធរ៉ូមីននៃច្បាប់ស្ដីពីពាណិជ្ជកម្មតាមប្រព័ន្ធអេເລັກត្រូនិកនិងច្បាប់ស្ដីពីការកូពីនៃប្រើប្រាស់ការផ្លាស់ប្ដូររចនាសម្ព័ន្ធពេញនិងមុខងាររបស់ខេមខនត្រូលទៅជាកេនយុគនៃការកូពីនៃប្រើប្រាស់ការប្រកួតប្រជែងនិងការបង្ក្រាបការក្លែងបន្លំប្រកប ភាពជោគជ័យលោករដ្ឋមន្ត្រីបានលើកឡើងថាការពិខាមិធនារឆ្នាំ2020នេះកម្ពុជាបានដាក់ចេញនៅកម្មវិធីថ្មីមួយសម្រាប់ការចុះបញ្ជីពាណិជ្ជកម្មចុះបញ្ជីពន្ធដារនិងការចុះបញ្ជីការងារក្នុងពេលតែមួយដើម្បីបង្កើនភាពងាយស្រួលដល់វិនិយោគិនជាមួយនឹងការចុះបញ្ជីពាណិជ្ជកម្មនឹងដាក់ដំណើរការអេកស្ទាសបែបព័ន្ធនេះការចុះបញ្ជីរបស់ពួកគេលោករដ្ឋមន្ត្រីក៏បានធ្វើបច្ចុប្បន្នភាពជូនគណៈប្រតិភូនៃក្រុមប្រឹក្សាធុរកិច្ចស្ដារ អាមេរិកអូសៀនអអំពីចក្ខុវិស័យរបស់កម្ពុជាក្នុងការផ្លាស់ប្តូរទៅកាន់សេដ្ឋកិច្ច Digital នៅឆ្នាំ2023ខាងមុខលោកបន្តថាដើម្បីសម្រេចបាននៅចក្ខុវិស័យនេះកម្ពុជាបានបង្កើតនូវគំនិតដូចផ្ដើមជាច្រើនដូចជាផែនការយុទ្ធសាស្ត្រអភិវឌ្ឍន៍ជាតិ NSDP ឆ្នាំ2019-2023យុទ្ធសាស្ត្រចតកោនដំណាក់កាលទី4និងផែនការអភិវឌ្ឍន៍ឧស្សាហកម្ម IDP ឆ្នាំ2015 2025ក្នុងចំណុចពិភាសាតាមប្រព័ន្ធវីដេអូនេះកណៈប្រតិភូនៃក្រុមប្រឹក្សាធុរកិច្ចសហរដ្ឋអាមេរិកអាស៊ានបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់លោករដ្ឋមន្ត្រីដែលបានតែងតាំងយកចិត្តទុកដាក់សម្រាប់ស្របសម្រួលនិងផ្ដល់កិច្ចសហប្រតិបត្តិការដល់កណៈប្រតិភូនៃក្រុមប្រឹក្សាធុរកិច្ចសហរដ្ឋអាមេរិកអាស៊ាននៅកម្ពុជាលោករដ្ឋមន្ត្រីក៏បានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះកណៈប្រតិភូនៃក្រុមប្រឹក្សាធុរកិច្ចសហរដ្ឋអាមេរិកអាស៊ាននិងដំណ ក្រុមភុនទាំងអស់ដែលបានចំណាយពេលវេលាចូលរួមក្នុងកិច្ចប្រជុំនេះលោកប៉ាន់សុស័កបានសម្ដែងសុតិធិញនិយមនិងសង្គមថាក្រុមភុនទាំងអស់នឹងបន្តវិនិយោគនិងពង្រីកអាជីវកម្មរបស់ពួកគេនៅកម្ពុជាសមិទ្ធផលការធ្វើពាណិជ្ជកម្មរវាងអាមេរិកនិងកម្ពុជាមានការរីកចម្រើនគួរឲកត់សម្គាល់បើទោះបីជាកំពុងស្ថិតក្នុងវិបត្តិ COVID-19 ក្តី។ កត្រឹមខែកក្កដាឆ្នាំ2020ទំហំពាណិជ្ជកម្មរវាងប្រតិតាំង2មានចំនួន3570.90លានដុល្លារកើនឡើងប្រមាណ17.04%បើប្រៀបធៀបទៅនឹង7ខែឆ្នាំ2019